អូខេជំរាបសួរសួស្តីប្រិយមិត្តរបស់ FPC Smartphone No Coffee Cambodia ទាំងអស់គ្នាឥឡូវនេះអត់ឲ្យខកបំណងទេដោយសារមិញហ្នឹងឡាយជាសម្លេងអត់បានអើឡាយជាសម្លេងផ្សាយផ្ទាល់ទៅពីអេក្រង់អត់បានអញ្ចឹងហើយលើកនេះគឺសម្រាប់ចិត្តថានឹងគេហៅថា record ជាវីដេអូវិញដើម្បីឲ្យបងប្អូនទស្សនិកជនក៏ដូចជាប្រិយមិត្តក៏ដូចជាសមាជិករបស់ FPC Smartphone Coffee Cambodia ទាំងអស់ហ្នឹងគឺបានទទួលបាននៅការបរិញ្ញាកែរូបតាម Snapseed ដែលអត់ឲ្យខកបំណងទេអញ្ចឹង tap anywhere to open photo ហ្នឹងគឺនៅពេលដែលយើងវាមានវិធីសាស្ត្រពីរសម្រាប់បើកដើម្បីយករូបភាពចូលនៅក្នុង Snapseed ហ្នឹងណាអញ្ចឹងទីមួយយើង share រូបពី gallery យើងនិងមួយទៀតគឺយើងបើកកម្មវិធី Snapseed មកហើយយើង import វាមកវិញអញ្ចឹងខ្ញុំអញ្ចឹងនេះគឺ image អញ្ចឹងនៅក្នុង folder ទាំងអស់នេះអញ្ចឹងអ្នកនរទុករូបនៅតាណាអ្នកនរអាចទៅយករូបពីនឹងមកអញ្ចឹងខ្ញុំបាន restore រូបមួយដែលមកពីជារូបភាពដែលខ្ញុំថតកាលពីនៅសៀមរាបអញ្ចឹងរូបនេះធ្លាប់បរៀន edit ហើយម្ដងហើយប៉ុន្តែចង់បរៀនម្ដងទៀតអញ្ចឹងសំខាន់មែនតើទៅលើការ edit រូបមិនមែនគ្រាន់តែចេះ edit ទៅចេញបានរូបមកស្អាតទេសំខាន់គឺរូបនឹងវាមានប្លង់មានអីត្រឹមត្រូវស្រាប់អញ្ចឹងគឺរូបនេះគឺខ្ញុំថតរៀងល្ងិតបន្តិចនិងមិនភ្លឺពេកមិនល្ងិតពេកហើយវាប្លង់អីត្រឹមត្រូវដោយសារមាន subject ជាអង្គរវត្តដែលឆ្លោះជាមួយទឹកអញ្ចឹងគឺវាជាលក្ខណៈពិសេសមួយរបស់រូបភាពនេះហើយនឹងមានបតតនំភ្នែកដែលគេហៅ leading line ហ្នឹងគឺថ្មនៅខាងក្រោមហ្នឹងជាមួយនឹងខឿនប្រាសាទនិងជាមួយប្រាសាទហ្នឹងដែលរុញភ្នែកដែលរុញភ្នែកយើងហ្នឹងឲ្យយើងមើលទៅប្រាសាទអង្គរវត្តហើយក៏មានមេឃពណ៌ខៀវអញ្ចឹងទៅអញ្ចឹងរូបនេះបើសិនជាខ្ញុំថតភ្លឺឲ្យអាខាងមុខនេះភ្លឺអញ្ចឹងពពកនឹងឆេះមើលអត់ឃើញហើយអញ្ចឹងសំបីតែរូបនេះខ្ញុំដាក់ល្ងិតប៉ុណ្្នឹងហើយក៏នៅឃើញពពករៀងឆេះដែរអញ្ចឹងហើយអ្វីទី1ដែលខ្ញុំមើលមុនគេហ្នឹងគឺតាក់តងជាមួយនឹងពលឺលើទូរស័ព្ទយើងតែយើងបើកអស់នៅបើសិនជាអធិថាយើងបើកអស់ហើយអូខេអត់អីទេនៅពេលដែលយើងកែរូបភាពគឺចំណាំមួយគឺយើងត្រូវបើកពលឺទូរស័ព្ទយើងនឹងឲ្យអស់ដើម្បីយើងកែទៅវាត្រូវភ្លឺឬក៏ល្ងិតអញ្ចឹងណាអញ្ចឹងមួយទៀតយើងមើលទៅលើប្លង់គឺតាក់ទងជាមួយនឹងវាវាចឬក៏ត្រង់អញ្ចឹងនៅក្នុងរូបអញ្ចឹងយើងយកទៅចូលទៅធូលតើយើងយករ៉ូតេតអញ្ចឹងនៅពេលដែលយើងដាក់រ៉ូតេតវានឹងសេចេះយើងឯងតែជួនកាលវាអាចខុសសេចេះខុសដែរណាអញ្ចឹងយើងមើលខ្លួនឯងណាអញ្ចឹងយើងផ្ទៀងជាមួយនឹងបតតទាំងអស់ហ្នឹងទៅអញ្ចឹងប៉ុណ្ណេះទៅតិចជឿថារូបនេះគឺត្រង់ហើយពេលនេះអញ្ចឹងមួយទៀតតាក់តងជាមួយនឹងក្របបើទាថាប្លង់ហ្នឹងវាទលាយជ្រុលឬក៏វាមានអីរំខានផ្នែកច្រើនដែលយើងគួរតែក្របចេញអញ្ចឹងយើងគួរដែរអញ្ចឹងយើងសាកមើលទៅចូលក្របអញ្ចឹងនៅក្នុងក្របយើងមាន free មានថាយើងអាច edit យើងអាចដាក់វា4ជ្រុងដាក់ទូចប៉ុណ្ណេះក៏បានដាក់ប៉ុន្មានក៏បានដែរប៉ុន្តែបើសិនជាទាថាយើងយក original មានថានៅពេលដែលយើងនេះគឺវាឲ្យមកគឺ aspect ratio original របស់វាមួយទៀតគឺ square អញ្ចឹងមានថានេះ4ជ្រុង din នេះគឺ aspect ratio ប៉ុណ្ណេះ32 43 94 16 9គឺជា aspect ratio ដែលគេនិយមប្រើទៅលើ landscape ណាអញ្ចឹងយើងមើលទាំងអស់គ្នាទៅជើងរូបនេះយើងអាចយកមេឃតិចក៏បានដែរព្រោះដោយសារមេឃឆេះជើងយើងយកក្រោមច្រើនតិចយើងយកមេឃមកភាកហើយនឹងខាងក្រោម2ភាកអញ្ចឹងខ្ញុំយកប៉ុណ្ណេះទៅអូខេអញ្ចឹងខាងក្រោម2ភាកខាងលើ1ភាកអូខេប៉ុណ្ណេះឯងអញ្ចឹងឯងយើងមើលទៅលើចំណុចខ្វះខាតទៅលើរូបនេះអញ្ចឹងឧទាហរណ៍ថានៅកន្លែងប្រាសាទហ្នឹងគឺល្ងិតពេកអញ្ចឹងឯងតែយើងធ្វើមិនខ្មិចដើម្បីវាភ្លឺអញ្ចឹងយើងមានវិធីសាស្ត្រច្រើនប៉ុន្តែវិធីសាស្ត្រដែលល្អបំផុតសម្រាប់ edit ហ្នឹងគឺខ្ញុំប្រើ selective គឺងាយជាងគេណាតែបើសិនជាយើងប្រើនេះក៏បានដែរយើងប្រើចុច2បន្ទាប់មកយើង2 image បន្ទាប់មកទៀតយើងតម្លើង shadow អញ្ចឹងទៅពេលយើងតម្លើង shadow មកកន្លែងដែលល្ងិតហ្នឹងគឺគាត់ចេញមកភ្លឺហើយអាចអញ្ចឹងក៏បានអាហ្នឹងគឺងាយស្រួលម្យ៉ាងឬក៏មួយទៀតយើងអាចប្រើ selective ចូល tool ចូល selective បន្ទាប់មកទៀតយើងដាក់មួយទៅលើហ្នឹង B ហ្នឹងចឹងយើងឃើញ B ហ្នឹងហើយយើងប្រើម្រាម2សកលទៅលើវាអញ្ចឹងចំណុចក្រហមនេះគឺចំណុចដែលវាដែលយើងនឹងកែវា
យើងឃើញអញ្ចឹងចឹងទៅពេលយើងកែវាអញ្ចឹងចំណុចដែលមិនមែនពណ៌ក្រហមគឺអត់ប៉ះពណ៌ទេគឺវាអត់កែទេអញ្ចឹងនៅក្នុង selective វាមានទាំងអស់នឹង i mean brightness មាន contrast មាន saturation មាន structure អញ្ចឹងទៅអញ្ចឹងបើយើងដាក់ brightness អញ្ចឹងយើងចង់កែភ្លឺយើងតម្លើង brightness មកជួយអ្នកទាំងអស់គ្នានឹងឃើញវាភ្លឺណាអញ្ចឹងរូបនេះភ្លឺអញ្ចឹងហើយយើងអាចដាក់តម្លើងដាក់ទៅជា structure ដើម្បីវាចេញលក្ខណៈ HDR លក្ខណៈដិតណាជួយអ្នកទាំងអស់គ្នាជួយទីអ្នកឲ្យឃើញណាគឺប៉ុណ្្នឹងអញ្ចឹងយើងចង់កែអីទៀតលើឧទាហរណ៍ថាមេឃចង់បានពណ៌ខៀវជាងនឹងតិចអញ្ចឹងយើងដាក់ B ហ្នឹងយើង select វាទៅយើងសកាត់វាជាប់យើងឃើញណាឲ្យដាក់វាចំឡើងពណ៌ខៀវហ្នឹងឯងអញ្ចឹងដល់ពេលដែលចង់ពណ៌ខៀវយើង select មកអញ្ចឹងគឺកែតែកន្លែងដែលមានពណ៌ខៀវហ្នឹងទេអញ្ចឹងកន្លែងដែលមានពណ៌ខៀវគឺអត់ប៉ះពណ៌ទេណាអញ្ចឹងយើងអាចតឡើង saturation មកអញ្ចឹងអ្នកនរគ្នានឹងបានទទួលបានមេឃដែលមានពណ៌ខៀវខ្លាំងអញ្ចឹងឯងអញ្ចឹងការកែរូបភាពនេះគឺកុំឲ្យវាលើសលក្ខណៈវេជ្ជករជ្រុលហួសហេតុពេកអញ្ចឹងគឺប៉ុណ្ណឹងបើសិនជាអ្នកនរគ្នាចង់ដាក់ color ទៀតថាឥឡូវយើងចូល tool ចូល tune អញ្ចឹងនឹង tune ហ្នឹងវាមាន saturation មាន contrast មាន brightness អីអញ្ចឹងដែរទាំងអស់ហ្នឹងណាអញ្ចឹងឲ្យទីថាខ្ញុំដាក់ saturation នេះគឺតាក់ទងជាមួយ color ទៀតខ្ញុំតម្លើងច្រើនប៉ុណ្ណេះអញ្ចឹងវាលើសជ្រុលអញ្ចឹងវាខុសវេជ្ជករវាមិនអាច color ដល់ប៉ុណ្ណឹងទេអញ្ចឹងយើងដាក់ប្រហែលអ្វីដែលត្រូវប៉ុណ្ណេះគឺជាពណ៌ដែលអាចទទួលយកបានឬក៏យើងអាចចង់លេងឯសខ្មៅឯងយើងតម្លាក់មកអញ្ចឹងបើសិនជាទាថា color យ៉ាប់មេឃអត់សូវល្អពពកឆេះអញ្ចឹងអញ្ចឹងហើយវាមើលទៅរៀងយ៉ាប់ខ្លាំងមែនទែនយើងអាចដាក់សខ្មៅជាក៏ជាការកែរូបភាពម្យ៉ាងដែរអញ្ចឹងរូបភាពហ្នឹងគឺមួយបែបអញ្ចឹងណាអញ្ចឹងហើយយើងអាចតម្លាក់ highlights ដើម្បីកុំឲ្យពពកហ្នឹងវាសពេកអញ្ចឹងឲ្យតម្លាក់ highlight មកឃើញពពកហ្នឹងរៀងលែងសូវឆេះហើយអញ្ចឹងគឺ highlight ហ្នឹងគឺប្រើអញ្ចឹង shadow warm ហ្នឹងគឺសម្រាប់ដូរគេហៅអាម៉ោងពេលណាអាពេលល្ងាចពលឺពេលល្ងាចនិងពលឺពេលព្រឹកណាអញ្ចឹងគេថា saturation របស់នេះជឿពេលខ្ញុំកែ warm អញ្ចឹងគឺពេលល្ងាចពេលពណ៌ខៀវនេះគឺពេលព្រឹកអញ្ចឹងទីណាយើងចង់បើទីណាយើងថតថ្ងៃលិចចង់បានរៀងលឿងអញ្ចឹងយើងតឡើង warm ហ្នឹងឲ្យខ្លាំងទៅវាឃើញរៀងលឿងហើយអញ្ចឹងរូបនេះគឺអត់មានត្រូវការប្រើប្រាស់អាហ្នឹងទេអញ្ចឹងខ្ញុំសម្រេចចិត្តថារូបនេះគឺខ្ញុំដាក់សក់ខ្មៅព្រោះដោយសារប្រហែលជាអាចមេឆេះឬក៏យ៉ាងម៉េចអញ្ចឹងទៅខ្ញុំនឹងដាក់វាចេញឬក៏ស្ទើរ color បន្តិចក៏បានដែរវាតាមការលេងរបស់យើងឯណាប៉ុន្តែឲ្យមើលទៅសមនឹងភ្នែកទេណាអញ្ចឹងឥឡូវខ្ញុំដាក់សក់ខ្មៅអូខេអញ្ចឹងអ្វីដែលជាចុងក្រោយរូបគឺយើងមិនចាំបាច់ប្រើតទូលទាំងអស់ឯងយើងប្រើតែអាណាសំខាន់ដែលយើងគិតថាល្មមអាចធ្វើឲ្យរូបយើងនឹងស្អាតបានហើយអញ្ចឹងឯងបន្តមកទៀតខ្ញុំចុច tool ខ្ញុំអត់ភ្លេចទេនៅពេលដែលចុងក្រោយគឺ detail អញ្ចឹង detail នេះជួនកាលវាអាចធ្វើឲ្យរូបយើង noise ប៉ុន្តែបើសិនជារូបតែយើងដែលមានរៀង quality រៀងខ្ពស់បន្តិចវាអាចធ្វើឲ្យរូបយើងនឹងល្អវិញឥឡូវទីខ្ញុំតឡើងទៅជាឲ្យឃើញណារូបនឹងគឺដិតល្អមែនទែនតែយើងអត់អាចដាក់ច្រើនពេកដល់អញ្ចេះទេវាលើសជ្រុលណាអញ្ចឹងយើងដាក់ល្មមមកយើងគិតថាអូខេសមគួរបន្តមកទៀតដាក់ sharpening បន្តិចទៀតមកអូខេโอเคបើយើងថាចង់លេងល្ងិតកែមអីក៏បានដែរល្ងិតកែមណាយើងប្រើវិញ្ញេតនេះវិញ្ញេតនឹងក្រោមនេះវិញ្ញេតធម្មតាយើងចង់លេងខ្មៅកែមអីចឹងទៅឬក៏យើងសកែមអីចឹងទៅតែបើយើងមិនចង់ទេខ្វែងវាចោលទៅអត់បញ្ហាប៉ុណ្្នេះសម្រាប់ខ្ញុំគឺរូបនឹងបានហើយអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាកុំភ្លេចជួយ like ជួយ share ហើយ follow ផងបើសិនជាចង់មើលវីដេអូបន្តទៀតអញ្ចឹងអរគុណច្រើនខ្ញុំរស្មីសូមជម្រាបលាSave, export. Okay, view. Bạn, chuyện này là khởi nhé, rụt này sẽ ạ.